បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់ Channel នេះអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនទី17យើងតទៅទៀតគឺយើងបកស្រាយលំហាត់ដែលតាក់ទងជាមួយនឹងការប្រាក់ហើយនិងការបង់រំលោះតើក្នុងលំហាត់នោះមានអីខ្លះយើងចូលទៅមើលទាំងអស់គ្នាតោះបាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងបន្តបកស្រាយលំហាត់យើងតទៅទៀតគឺលំហាត់នៅក្នុងទំព័រទី118ណាដែលតាក់ទងជាមួយនឹងការប្រាក់ហើយនិងការបង់រំលោះអញ្ចឹងកាលវីដេអូមុនយើងបានបកស្រាយលំហាត់យើងដល់លំហាត់ទី6ហើយអញ្ចឹងថ្ងៃនេះយើងបន្តទៀតគឺចូលលំហាត់លេខ7OK ឥឡូវយើងមើលលំហាត់លេខ7ទាំងអស់គ្នាគេថាឪពុកប្រុកទិញម៉ូតូមួយគ្រឿងតម្លៃ1700ដុល្លារខាន់គាត់បង់ឲ្យមុន500ដុល្លារខាន់ប្រាក់នៅសល់គាត់បង់រំលោះ67ដុល្លារក្នុងមួយខែសម្រាប់រយៈពេល2ឆ្នាំណាបាទអញ្ចឹងសំណួរគេមាន3សំណួរកសួរតើគាត់ត្រូវបង់អស់ប្រាក់ប៉ុន្មានក្នុងរយៈពេល2ឆ្នាំណាសំណួរខសួរតើតម្លៃម៉ូតូនោះត្រូវជាប៉ុន្មានដល់សំណួរកសួរថាតើគាត់ត្រូវបង់បន្ថែមប៉ុន្មានភាគរយនៃតម្លៃដើមណាបាទអញ្ចឹងនេះគឺជាលំហាត់ដែលតាក់ទងជាមួយនឹងការបង់រំលោះណាអញ្ចឹងយើងមើលគេថាឪពុកប្រុកទិញម៉ូតូមួយគ្រឿងតម្លៃដើមវាគឺ1700ដុល្លារណាតម្លៃម៉ូតូហ្នឹងហើយគេថាគាត់បង់ឲ្យមុនហ្នឹងគឺ500ដុល្លារហើយអញ្ចឹងនៅសល់ប្រាក់ប្រមាណនេះគាត់បង់រំលោះប្រចាំខែគឺក្នុងមួយខែគាត់បង់67ដុល្លារក្នុងក្នុងមួយខែណាហើយរយៈពេលដល់12ឆ្នាំមកបាទអញ្ចឹងគេសួរចំណុចកសួរតើគាត់ត្រូវបង់អស់ប្រាក់ប៉ុន្មានក្នុងរយៈពេល2ឆ្នាំណាបាទអញ្ចឹងគឺគេសួររយៈពេល2ឆ្នាំណាត្រូវបង់អស់ប្រមាណគឺចង់និយាយទៅលើការបង់រំលោះហ្នឹងណាគឺមួយខែ67ដុល្លារក្នុងមួយខែហើយដល់រយៈពេល2ឆ្នាំអស់ប្រមាណយើងអាចរកឃើញទេបាទគឺយើងដឹងហើយមួយឆ្នាំមានប្រហែលខែមាន12ខែណាអញ្ចឹងដល់2ឆ្នាំស្មើប្រហែលបាទ2ឆ្នាំគឺស្មើនឹង24 24ខែហើយណាបាទអញ្ចឹងគឺយើងយកប្រាក់ដែលគាត់បង់ក្នុងមួយខែហ្នឹង67ដុល្លារគុណនឹង24មកឃើញប្រាក់ដែលគាត់បង់ក្នុងរយៈពេល2ឆ្នាំអស់ប្រហែលហើយតន់ទេបាទអញ្ចឹងគឺយើងអាចរកឃើញមួយចំណុចកណាហើយយើងមើលបន្តទៅមួយចំណុចខអញ្ចឹងចំណុចខគឺសួរថាតើតម្លៃម៉ូតូនោះត្រូវជាប៉ុន្មានណាបាទអញ្ចឹងគឺសួរថាតើតម្លៃម៉ូតូនោះត្រូវជាប៉ុន្មានបន្ទាប់ពីបង់សរុបអស់ទៅណាបានថាបន្ទាប់ពីបង់រំលោះហើយនឹងគិតគូរអស់ទៅតើតម្លៃម៉ូតូសរុបហ្នឹងថ្លៃប្រមាណណាតែតម្លៃដើមគេតែ1700ទេប៉ុន្តែយើងបង់រំលោះអញ្ចឹងគឺត្រូវអស់ច្រើនជាងទិញផ្ទាល់ហើយណាព្រោះយើងបង់រំលោះត្រូវគិតការប្រាក់ឲ្យគេហើយបាទអញ្ចឹងចំណុចកយើងរកឃើញហើយគឺប្រាក់ដែលគាត់បង់រយៈពេល2ឆ្នាំហ្នឹងអស់ប្រហែលណាហើយដល់យើងមើលគឺថាដំបូងគាត់បង់មុនប្រហែលបាទបានន័យថានៅពេលទិញម៉ូតូគាត់បង់500ដុល្លារឲ្យគេសិនណាហើយបានបង់រំលោះ67ដុល្លារក្នុងមួយខែអញ្ចឹងប្រាក់ដែលគាត់ត្រូវចំណាយលើម៉ូតូគឺមានពីរដំណាក់កាលហ្នឹងណាគឺមាន500ដុល្លារនេះមួយហើយនឹងបង់រំលោះប្រចាំខែនឹងមួយហើយដែលយើងរកឃើញក្នុងចំណុចកហ្នឹងណាក្នុងចំណុចកហ្នឹងគឺបង់អស់ប្រហែលអញ្ចឹងយើងធ្វើការបូកមកយើងនឹងឃើញតម្លៃម៉ូតូសរុបហើយបានថាថ្លៃអស់ប្រហែលម៉ូតូហ្នឹងគឺយើងយកប្រាក់ដែលគាត់បង់ឲ្យគេដំបូង500ដុល្លារបូកជាមួយនឹងប្រាក់ដែលគាត់បង់ក្នុងរយៈពេល2ឆ្នាំហ្នឹងមកយើងនឹងឃើញតម្លៃម៉ូតូត្រូវជាប្រមាណដុល្លារហើយតន់ទេបាទអញ្ចឹងចំណុចខយើងរកឃើញមួយទៀតហើយហើយបន្តនេះចំណុចគោនៃគោសួរតើគាត់ត្រូវបង់បន្ថែមប៉ុន្មានភាគរយលើតម្លៃដើមណាបាទអញ្ចឹងគេសួរប្រាក់ដែលត្រូវបន្ថែមហ្នឹងគិតជាភាគរយណាតើគាត់បង់បន្ថែមហ្នឹងគិតជាភាគរយប្រមាណលើតម្លៃម៉ូតូតម្លៃដើមតម្លៃដើមម៉ូតូប្រមាណបាទ1700ដុល្លារណាបាទអញ្ចឹងដើម្បីរកភាគរយនៃប្រាក់ដែលត្រូវបង់បន្ថែមឃើញនោះត្រាយើងរកប្រាក់ដែលបង់បន្ថែមឃើញសិនណាអញ្ចឹងប្រាក់បង់បន្ថែមយើងអាចរកឃើញហ៎បាទប្រាក់បង់បន្ថែមយើងដឹងហើយគឺតាមរូបមន្តក៏មានដែរដើម្បីរកប្រាក់បង់បន្ថែមគឺស្មើនឹងប្រាក់សរុបដកនឹងតម្លៃដើមណាឬតម្លៃលក់អញ្ចឹងតម្លៃលក់យើងស្គាល់ហើយ1700ដុល្លារហើយដល់ប្រាក់សរុបឬប្រាក់តម្លៃម៉ូតូសរុបហ្នឹងយើងរកឃើញក្នុងចំណុចខនេះហើយគឺឃើញប្រហែលយើងយកមកដកមកណាអញ្ចឹងយើងអាចរកឃើញទេអឺប្រាក់ដែលត្រូវបង់បន្ថែមបាទអញ្ចឹងយើងអាចរកប្រាក់បង់បន្ថែមឃើញហើយអញ្ចឹងនៅពេលដែលយើងរកប្រាក់បង់បន្ថែមឃើញគឺយើងអាចរកភាគរយឃើញទេ បាទអញ្ចឹងគឺយើងនឹងរកភាគរយឃើញយើងយកវាទៅប្រៀបធៀបជាមួយនឹងតម្លៃលក់មកយកប្រាក់ដែលបង់បន្ថែមធៀបជាមួយតម្លៃលក់មកយើងនឹងឃើញភាគរយនៃអឺប្រាក់ដែលត្រូវបង់បន្ថែមហ្នឹងហើយមិនដែរអ្នកនរគ្នាយល់បានទេOK អញ្ចឹងដើម្បីឲ្យយល់កាន់ច្បាស់យើងចូលមើលការបកស្រាយតែម្ដងមក OK អញ្ចឹងក្នុងលំហាត់ទី7យើងដាក់ប្រមាណធារបៀបឆ្លើយអញ្ចឹងមកណាអញ្ចឹងគឺយើងរកដូចយើងនិយាយគ្នាមកអញ្ចឹងគឺទីមួយយើងរកប្រាក់ដែលត្រូវបង់ក្នុងរយៈពេល2ឆ្នាំណាបាទអញ្ចឹងដើម្បីរកប្រាក់ដែលត្រូវបង់ក្នុងរយៈពេល2ឆ្នាំគឺយើងយកប្រាក់បង់ក្នុងមួយខែគុណនឹងរយៈពេលគិតជាខែមកអញ្ចឹងរយៈពេលគេប្រាប់ថា2ឆ្នាំអញ្ចឹង2ឆ្នាំយើងគុណនឹង24តែម្ដងមកណាព្រោះមួយឆ្នាំមាន12ខែអញ្ចឹង2ឆ្នាំគឺស្មើនឹង12គុណនឹង2ស្មើនឹង24បាទអញ្ចឹងស្មើ67ដុល្លារគុណនឹង24អញ្ចឹងយើងធ្វើការគុណមកស្មើនឹង1608ដុល្លារបាទអញ្ចឹងយើងធ្វើការគុណនៅក្នុងប្រមាណធីមកខ្ញុំមិនបានគុណឲ្យទេដើម្បីកុំឲ្យយូរណាបាទអញ្ចឹងយើងធ្វើការគុណមកឃើញហើយគឺឃើញ1608ដុល្លារអញ្ចឹងនេះគឺជាប្រាក់ដែលត្រូវបង់ក្នុងរយៈពេល2ឆ្នាំប្រាក់ដែលបង់រំលោះហ្នឹងបាទអញ្ចឹងយើងឃើញហើយប្រាក់ដែលត្រូវបង់ក្នុងរយៈពេល2ឆ្នាំគឺ1608ដុល្លារហ្នឹងហើយដល់ប្រាក់ដែលគាត់បង់ឲ្យគេមុនគឺ500ដុល្លារណាអញ្ចឹងគឺយើងអាចរកចំណុចខឃើញចំណុចខគឺសួររកប្រាក់ដែលត្រូវបង់ឲ្យម៉ូតូហ្នឹងអស់ប្រមាណសរុបណាបាទអញ្ចឹងយើងដាក់មកគឺរកតម្លៃម៉ូតូសរុបបានថាតម្លៃសរុបហ្នឹងគឺតម្លៃដែលគេទិញហ្នឹងតើអស់លុយប្រមាណណាបានថាទិញតាំងពីឲ្យលុយខ្លះបង់រំលោះខ្លះទៅសរុបមកអស់ប្រមាណអញ្ចឹងគឺយើងយកប្រាក់ដែលឲ្យមុនហ្នឹងគឺ500ដុល្លារបូកនឹងប្រាក់ដែលបង់រំលោះ2ឆ្នាំហ្នឹងមកយើងធ្វើការបូកមកយក500ហ្នឹងបូកជាមួយនឹង1608អញ្ចឹងយើងបូកមកឃើញ2108ដុល្លារណាបាទអញ្ចឹងនេះគឺជាប្រាក់ដែលត្រូវទិញម៉ូតូសរុបគឺអស់ប៉ុណ្ណឹងតោះនេះបាទហើយបន្តទៀតយើងមកចំណុចគោគេសួរថាតើគាត់ត្រូវបង់ប្រាក់បន្ថែមប្រមាណភាគរយលើតម្លៃដើមណាបាទអញ្ចឹងដើម្បីរកប្រាក់បង់បន្ថែមគិតជាភាគរយឃើញលុះត្រាយើងរកប្រាក់ដែលត្រូវបង់បន្ថែមនឹងសិនណាអញ្ចឹងយើងធ្វើការរកតមទៀតមកបាទអញ្ចឹងគឺយើងរកមករកប្រាក់ដែលត្រូវបង់បន្ថែមលើតម្លៃដើមណាបាទអញ្ចឹងគឺដើម្បីរកប្រាក់ដែលត្រូវបង់បន្ថែមគឺយើងយកប្រាក់ដែលបង់សរុបឬតម្លៃម៉ូតូសរុបហ្នឹងដកតម្លៃដើមរបស់ម៉ូតូមកតម្លៃដើមវាគឺ1700ហើយប្រាក់ដែលត្រូវបង់ឲ្យម៉ូតូសរុបឬក៏តម្លៃម៉ូតូសរុបហ្នឹងគឺស្មើនឹង2108យើងរកឃើញខាងលើមិញយើងធ្វើការដកមកណាយក2108ដក1700អញ្ចឹងយើងធ្វើការដកមកឃើញ408ដុល្លារណាបាទអញ្ចឹងយើងធ្វើការដកនៅខាងប្រមាណធីមកណាសេប្រមាណធីគេផងបាទអញ្ចឹងនេះគឺជាប្រាក់ដែលត្រូវបង់បន្ថែមលើតម្លៃដើមដើម្បីបានម៉ូតូហ្នឹងគឺត្រូវបង់បន្ថែមប៉ុណ្ណឹងទៀតណាព្រោះយើងបង់រំលោះតោះនេះបាទអញ្ចឹងយើងឃើញប្រាក់ដែលត្រូវបង់បន្ថែមយើងអាចរកភាគរយវាឃើញទេបាទអញ្ចឹងយើងអាចរកឃើញគឺយើងយកមកប្រៀបធៀបជាមួយនឹងប្រាក់តម្លៃលក់របស់ម៉ូតូហ្នឹងមកអញ្ចឹងគឺយើងដាក់តទៀតមកគឺរកភាគរយនៃប្រាក់ដែលបង់បន្ថែមណាបាទអញ្ចឹងដើម្បីរកភាគរយវាគឺយើងយកប្រាក់ដែលបង់បន្ថែមគុណនឹង100ហើយចែកជាមួយនឹងតម្លៃលក់របស់ម៉ូតូឬតម្លៃដើមរបស់ម៉ូតូហ្នឹងមកបាទអញ្ចឹងយើងធ្វើការគុណចែកមកយក408គុណនឹង100ណាហើយឃើញប៉ុន្មានចែកនឹង1700មកអញ្ចឹងគឺយើងធ្វើការគុណចែកមកឃើញ24%ណាបាទអញ្ចឹងរាល់ប្រហែលធីយើងធ្វើនៅខាងប្រហែលធីមកណាព្រោះខ្ញុំមិនបានធ្វើការកណនីឲ្យទេខ្ញុំគិតថាយើងចេះអស់ហើយរបៀបគុណចែកអីហ្នឹងណាមិនបាច់ឲ្យខ្ញុំធ្វើឡើងវិញទេដើម្បីកុំឲ្យយូរបាទអញ្ចឹងយើងរកឃើញភាគរយនៃប្រាក់ដែលត្រូវបង់បន្ថែមហ្នឹងគឺយើងធ្វើការគុណចែកមកឃើញ24%ណាបាទអញ្ចឹងចំណុចគោចរកឃើញហើយបាទអញ្ចឹងលំហាត់អញ្ចឹងរកឃើញអស់ហើយអឺសំណួរឬក៏សួរ3ហ្នឹងអញ្ចឹងយើងដាក់បន្តទៀតមកបាទអញ្ចឹងយើងដាក់មកដាក់ដូចនេះចំណុចកយើងឆ្លើយថាក្នុងរយៈពេល2ឆ្នាំគាត់បង់ប្រាក់អស់1608ដុល្លារណាបាទនេះគឺជាប្រាក់ដែលគាត់បង់រំលោះក្នុងរយៈពេល2ឆ្នាំហើយចំណុចខយើងដាក់មកតម្លៃម៉ូតូសរុបគឺ2108ដុល្លារបាទគឺជាតម្លៃម៉ូតូដែលគាត់បានទិញគឺអស់ប្រាក់ប៉ុណ្ណឹងសរុបទៅហើយចំណុចគយើងសរសេរថាភាគរយនៃប្រាក់ដែលត្រូវបង់បន្ថែមលើតម្លៃដើមគឺ24%ណាបាទអញ្ចឹងនេះគឺជាប្រាក់ដែលត្រូវបង់បន្ថែមហើយគិតជាភាគរយបានន័យថាអស់24%នៃតម្លៃដើមណាប្រាក់ដែលត្រូវបង់បន្ថែមហ្នឹងមិនដែរ អ្នកទាំងអស់គ្នាយល់ទេពីរបៀបបកស្រាយលំហាត់យ៉ាងហ្នឹងបាទលំហាត់នេះគឺរៀងវែងបន្តិចតែខ្ញុំបកស្រាយមួយមួយទៅឲ្យយើងងាយយល់ណាតន់នេះ OK អញ្ចឹងដោយសារពេលវេលាយើងខ្លីខ្ញុំសូម slash ប៉ុណ្ណេះសិនវីដេអូនេះហើយយើងនឹងបន្តបកស្រាយលំហាត់យើងនៅវីដេអូក្រោយទៀតអញ្ចឹងអ្នកទាំងអស់គ្នាមើលមកបើសិនជាមិនយល់ត្រង់ចំណុចណាមួយអាច comment សួរខាងក្រោមហើយកុំភ្លេចជួយ like share វីដេអូនេះផងដើម្បីឲ្យមិត្តភ័ក្តិយើងដទៃទៀតគាត់បានទស្សនាដូចយើងដែរហើយចំពោះបងប្អូនដែលមកក្រោយមិនទាន់បាន subscribe លើ channel នេះកុំភ្លេចចុចលើ subscribe ផងហើយចុចលើរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗដែលខ្ញុំនឹងចេញជាបន្តបន្តទៀតបាទសូមអរគុណ។